្រាប់ខ្ញុំអត់ដោះទេអូមិនមានតម្លៃសម្រាប់ពុកលឿនមែនទេពេលនេះខ្ញុំនឹងថារសាមិនអនអ្នកណាមកប៉ះពាល់របស់ខ្ញុំទេណាម៉ាតើហើយអកូនទោះបីជាជីវិតម៉ែស្លាប់ក៏ម៉ែមិនយកខ្សែកនេះទៅលក់ដែរស្ដាប់បងនេះទេចាម៉ែម៉ែនៅក្នុងខ្លួនរបស់ម៉ែយ៉ាងម៉េចហើយនៅទីណាកូនម៉ែអាចត្រង់ដែរអូនណាចាតែដាក់បបឲ្យម៉ែហូបបានហើយថ្ងៃស្អែកនឹងមកកខានស្អែកបងនឹងទៅបំរើលោកម្ចាស់ហើយណាអូនតោះចាហត់ទៅណាតណភាពនៅក្នុងជីវិតរបស់ខ្ញុំអីម្ល៉េះទេព្រោះថាអស់រយៈកាលជាច្រើនថ្ងៃខែកន្លងផុតទៅដែលលោកឪពុករបស់ខ្ញុំឲ្យខ្ញុំមករៀនវិជ្ជាជាមួយលោកគ្រូអាចារ្យទេសាប្រមងឥឡូវខ្ញុំបានហាត់រៀនចេះសពទៅអស់ហើយសាំងសប្បាយនៅក្នុងខ្លួនចិត្តរបស់ខ្ញុំខ្លាំងខ្ញុំក៏រៀនចេះសពក៏អត់ហើយមែនហើយ
ថ្មីច្បាប់បោះសុបឆ្កៃគ្រួសាររបស់ខ្ញុំគឺជាមានទ្រព្យសម្បត្តិដែលស្អុះស្ដោះនៅក្នុងស្រុកភូមិណាក៏ស្គាល់អំពីឋានៈកិត្តិយសគ្រួសាររបស់ខ្ញុំដែរតែលោកឪពុករបស់ខ្ញុំបានប្រាប់ខ្ញុំថាកាលណាបកកើតមកជាមនុស្សត្រូវតែមានដំណើរវិជ្ជាជប់ខ្លួន5ទើបគឺជាការល្អធម្មតាដំណើរវិជ្ជាគឺជាស្ពានសម្រាប់ចំណងជីវិតរបស់យើងឲ្យដល់ត្រៃនៃសុភមង្គលបានឥឡូវពេលនេះពុកកូនបានហើយរៀនចេះសពគ្រប់អស់ហើយបាទពុកបាត់នឹងមិនដឹងថាពុកខ្ញុំសប្បាយចិត្តយ៉ាងណាឥឡូវថ្ងៃនេះខ្ញុំក៏បានលាអំពីលោកគ្រូរបស់ខ្ញុំដូចជាស្រេចនិងប្រញាប់បើទៅដល់ទៅសឹកណាររបស់ខ្ញុំនិងពុកខ្ញុំបរាមតាមអូនស្រីរបស់ខ្ញុំខ្លាំងណាស់បាទអញ្ចឹងមិនចាប់បាច់បងអស់យូរទេឆាប់ធ្វើដំណើរទៅវិមានរបស់ខ្ញុំសិនប្រាក់គេបំរើឲ្យតែរួច
កប្រាក់ហើយអានទៅវិញសុភ័យអត់ខ្ញុំមិនគម្រាមលេងលេងខ្ញុំមិននៅទេហើយអូនស្រីរបស់គេវិញស្អីគេទៀតមិនដាច់ធ្វើធ្វើអីទេថាបងទៅទៅរៀនបាត់អាប្អូននៅនៅផ្ទះធ្វើតែខ្លួនជាមនុស្សស្រីយ៉ាងម៉េចសុំឲ្យតែខ្ញុំជាអ្នកបម្រើហើយអ្នកបម្រើផ្សេងផ្សេងទៀតណាមិនដាច់ស្អីរកទេឈ្មោះស្អីគេឈ្មោះបាទឈ្មោះស្អីទេមិនបានសួរមិនចាំឈ្មោះទេហ៎មិនចាំដឹងទេហើយបានចឹងបើតាមពាក្យសំដីរបស់នាងមូលហេតុដែលនាងធ្វើដំណើរមកបម្រើការនៅទីនេះក៏ព្រោះតែគ្រួសារទៅពាក់ប្រាក់ហ៎ចាអូផ្លិតអ្នកប្រុសអ្នកប្រុសរស់នៅចិត្តនេះដែរហ៎មិនមែនទេខ្ញុំគឺជាអ្នកចំណាយធ្វើដំណើរមកឆ្លងកាត់ទីនេះបើសិនណាជាអ្នកចំណាយគឺជាការល្អហើយបើសិនណាជានៅចិត្តប្រកាសជាយកតងនិយាយប្រាប់លោកម្ចាស់គេប្រកាសជាប្រាក់កាក់ប្រាក់ខែខ្ញុំហើយមិនអីទេខ្ញុំមិននិយាយទេខ្ញុំនិយាយតាមច្បាប់នេះចាប់ហើយខ្ញុំគិតថាខ្ញុំទៅធ្វើការហើយអេចុះសិនចុះសិននេះកុំអានតលតណាអីណែអំបាញ់មិញនេះនិយាយគេបានពីរឿងល្អខ្លាំងណាស់ខ្ញុំចង់ស្ដាប់ទៀតតើបានទេចាស់ស្ដាប់ទៀតបានប្រាប់តាមត្រង់ហ្នឹងនេះប្រុសលេខបោះអពុកមុខអក្រក់ម្លឹងម្លឹងណាបើបានជួបពុកធ្វើស្ដីរកទៀតពុកស្ដីរកចាចុះឧទាហរណ៍ថាបើកូនរបស់គាត់សិតថៃកំរិមម្នាក់នោះគេបែរជាមានរូបលំពណ៌ស្អាតនោះតើអ្នកនាងស្ដីរកគេទេស្អាតអីតាពុកអក្រក់កូនអក្រក់ណាមានន័យថាមិនតបបានជួបគេនៅឡើយតែហ៊ានបើតម្លៃគេដល់ស្អីមែនទេអ្នកនាងបើតាឃើញទេថាដឹងតាអពុកយ៉ាងម៉េចកូនវាអញ្ចឹងហើយអឺឥឡូវពេលនេះបើនាងនិយាយចឹងទៅហើយខ្ញុំចង់សួរអ្នកនាងចាតើនាងចង់ស្គាល់កូនរបស់គាត់ទេតើស្គាល់ធ្វើអីគេតើណាជារឿងរបស់គេខ្ញុំមិនចាំបាច់ចង់ដឹងទេថាគេចូលមកថ្ងៃណាក៏មកទៅចង់ឬមកតអ្នកប្រុសស្គាល់ខ្ញុំស្គាល់គេគឺជាមិត្តភក្តិរបស់ខ្ញុំហេចង់គេមកជាមួយនឹងអ្នកប្រុសហើយគេអត់មកទេមកតែខ្ញុំម្នាក់ឯងទេណាអូយកុំយកទៅប្រាប់គេណាលឺទេមានន័យថាអ្នកខ្លាចចេះខ្លាចដែរខ្លាចតាហើយបើចេះខ្លាចចាំមិននិយាយគេធ្វើអីតើសត្វខំពេកនឹងណាណែបើសិនណារឿងនេះដឹងទៅដល់លោកមហាតថាខ្ញុំជឿថាគាត់ប្រកាសជាបន្ទុកនាងទេប្រកាសជាដេញនាងចោលចាក់ជាបន្ទុកហើយហើយបំលត់ប្រកាសតែប្រមាណប្រកាសជាត្រូវសងគាត់វិញតែការទាំងដើមទៅធ្វើបែបនេះអីខ្ញុំសុំបងកុំយកទៅប្រាប់លោកម្ចាស់អីណាបើសិនណាទីប្រាប់លោកម្ចាស់ទៅប្រកាសជាគេកាត់ប្រាក់ខែខ្ញុំហើយខ្ញុំត្រូវទៅជាពាក់ខ្ញុំអត់បានទៅជួបមុខម៉ែអត់បានទៅជួបមុខម្អូនទេណាលោកអូយកុំយំអីកុំយំអីខ្ញុំគ្រាន់តែនិយាយលេងទេកុំសុំប្រាប់ទឹកភ្នែកខ្ញុំខ្លាចមនុស្សស្រីយំខ្លាំងណាស់ឥឡូវចាខ្ញុំសន្យាថាខ្ញុំមិនប្រាប់រឿងនេះទៅដល់គ្រួសាររបស់គាត់ទេប៉ុន្តែរឿងមួយដែលខ្ញុំចង់ប្រាប់ថាអ្នកនាងចង់ស្គាល់កូនប្រុសរបស់គាត់ឬមួយអត់នោះខ្ញុំចង់ប្រាប់នាងគ្រប់ពេលឥឡូវនេះចាចង់ស្គាល់ទេឆ្លើយម្ដងទៀតបងចង់ស្គាល់បើមកជាមួយទៅគេចង់ស្គាល់បើគេមិនដឹងចូលពីមានបាត់ហើយទេដឹងតាមការពិតសត្វថៃគំរាមម្នាក់អមៃមិញអ្នកនាងកំពុងតែនិយាយដល់នេះគេគឺជាឪពុករបស់ខ្ញុំហាខ្ញុំនេះហាក់គឺជាកូនប្រុសរបស់គាត់តែម្នាក់ណែចុះណាស់ទៅតតតណានិយាយជាមួយខ្ញុំឲ្យដឹងសូត្រមកបន្តិចមកអូអញ្ចឹងបានន័យថាអ្នកប្រុសគឺជាកូនលោកម្ចាស់វិបុលមែនទេម
មែនអូនចាំបានស្អាតស្អាតអីស្អាតណាស់ប៉ិនប្រសពខ្លាំងណាស់អំបីមិញនេះមុននឹងសរសើរខ្ញុំហ្នឹងនិយាយគេជេរឆ្អែតដល់ទៅហើយអីឡូវពេលនេះខ្ញុំគ្រាន់តែចង់ដឹងថាតើនាងឈ្មោះអីដែរខ្ញុំឈ្មោះសុផលអ្នកនាងឈ្មោះសុផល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 ចាអូយឈ្មោះពីរោគខ្លាំងណាស់ចាំហើយនៅចាំឈ្មោះថាសុផលសុផលចាចាំហើយណាចាំទៅនៅក្នុងដួងចិត្តរបស់ខ្ញុំឥឡូវអំមិញនេះខ្ញុំមិនដឹងហើយថាមូលហេតុអានេះមកបំរើដល់ខ្ញុំវិញរបស់ខ្ញុំក៏ព្រោះតែគ្រួសាររបស់នាងចំពាក់ប្រាក់របស់ពួកខ្ញុំទៅមែនទេតាមការពិតទៅខ្ញុំរស់នៅទីនេះខ្ញុំមិនដឹងថាអ្នកប្រុសគឺជាកូនលោកម្ចាស់ទេហើយការដែលខ្ញុំនិយាយដើមច្បាស់នេះបែបនេះគឺជាមនុស្សស្រីមិនល្អឲ្យខ្ញុំសុំទោសតែខ្ញុំគិតថាប្រហែលជាចិត្តរួចហើយដល់ថ្ងៃដែលខ្ញុំរួចប្រាក់ទាំងអស់នេះខ្ញុំវិលត្រឡប់ទៅផ្ទះវិញខ្ញុំទៅផ្ទះខ្ញុំវិញហើយអូយចឹងហ៎ផ្ទះនេះជាចាំខុសចាំបងខ្ញុំប្រាប់តានាងថាខ្ញុំនឹងយករឿងទាំងអស់នេះទៅប្រាប់ពុករបស់ខ្ញុំតើតានាងគិតយ៉ាងម៉េចដែរលោកប្រុសសំបងខ្ញុំយកទៅប្រាប់លោកម្ចាស់អីណាលោកប្រុសណាបើសិនជាលោកម្ចាស់ទាំងរឿងទាំងអស់នេះខ្ញុំប្រកាសជាស្លាប់ដល់លោកมันบาดเจ็บสมเพียรเตงเงียบละมันนะช่างอัดยาตะปากกบาลมันแต่เราไปนี่สมพอฮะจ้าสมพอนะยายปกระบอกช่างปัจจัยกดเมียจันทร์เมื่อไงกะลีกรรมกรพร้อมแต่ทั่วบ้านเป็นจังตามมาเต้จ้าอัดเต้อัดเมื่อไงพร้อมกรอนแต่กดกำรีแห่จ้าอัดกำรีเต้จัดหล่อไม่ไม่ท้ากำรีนะนี่นี่ยายตามตัวมาจ้าខ្ញុំអត់ខានសំផោទេខ្ញុំមិននឹកស្មានថាពុករបស់ខ្ញុំក៏ធ្វើបែបនេះនោះទេស្ដាយដែលខ្ញុំមករស់នៅទីនេះខ្ញុំលើសសម្រាប់បងប្រាគេនិយាយគ្រប់គ្នាថាលោកម្ចាស់មានកូនប្រុសមានកូនស្រីតែខ្ញុំមិនឈួតមិនបានសួរថាកូនប្រុសលោកម្ចាស់ឈ្មោះអីបើបានដឹងមិនបាននិយាយឲ្យលឺទេមកទៅមិនអីទេណាឥឡូវនេះចង់ស្គាល់ឈ្មោះរបស់ខ្ញុំទេចាខ្ញុំមានឈ្មោះថាចម្រុងចម្រឹងឯងបាទចាក់អស់ប៉ុនហើយអ្នកប្រុសចម្រឹងសំផោះចាឥឡូវចេះខ្ញុំចង់និយាយប្រាប់នាងថាបើសិនណានាងមិនចង់ឲ្យខ្ញុំយកនាងទៅប្រាប់របស់ខ្ញុំអ្នកនាងត្រូវតែធ្វើរឿងមួយតាមខ្ញុំទើបខ្ញុំព្រមអត់ខ្ញុំធ្វើរឿងមួយតាមអ្នកប្រុសមែនហើយធ្វើអីទៅបន្តិចទៀតសំផោះគង់តែដឹងទេណាតែត្រូវសន្យាថាត្រូវធ្វើតាមខ្ញុំបងមិនធ្វើទេខ្ញុំមិនយល់រឿងទាំងអស់នេះទៅប៉ះពុករបស់ខ្ញុំឲ្យបាត់ទៅសន្យាធ្វើតាមឲ្យធ្វើឯកប្រឹងដែរកុំឲ្យទៅយករឿងនេះយកទៅប្រាប់លោកម្ចាស់បានហើយអ្នកប្រុសប្រាប់មកមែនចម្រឹងចាត្រូវធ្វើតាមខ្ញុំណាចាតែបងមិនធ្វើវិញមិនធ្វើមិនធ្វើអត់ចំណាក់ទៅចាបានអញ្ចឹងចាប់ស្ដាប់ណាចាសុផោះចាខ្ញុំខ្ញុំស្លាញ់នេះអ្នកមានប្រតិកម្មអនុគអស់ស្លាញ់អីម្ល៉េះអ្នកក្រុមតបានជួបសំផោះភ្លាមខ្ញុំហាក់បីដូចជាមាននិស្ស័យអ្នកប្រុសអត់សំផោះអីម្ល៉េះទេតែខ្ញុំអ្នកបង្ការអ្នកណែអ្នកណែអ្នកណែស្រីអ្នកណែ
បាត់មកខ្ញុំមិនអាយទេណាទេ
ខ្ញុំអត់បានធ្វើតែនឹងនេះតាំងតែប៉ិចំវិរបស់ខ្ញុំរើឡើងមែនតាំងអារម្មណ៍នេះទុកស្មារតីអ្នកប្រុសអ្នកប្រុសទម្រង់ចុះស្មារតីខ្ញុំមិនចិត្តហើយអ្នកប្រុសមិនអីទេមែនទេខ្ញុំទោះជាធំបន្តិចហើយអ្នកនេះសូមអ្នកនេះសម្រេចចិត្តកំណត់ចិត្តទៅបានទេខ្ញុំអនុស្សរណៈអ្នកនាងមែនគំប្រកាច់នឹងសេចក្តីស្រឡាញ់របស់ខ្ញុំអីទៅបានទេអ្នកនេះសំភោះអ្នកនាងគឺជាមនុស្សស្រីអសន្នអនុស្សរខ្លាំងណាស់ខ្ញុំអនុស្សរណៈនេះខ្ញុំចង់បានអ្នកមកថែរក្សាទៅបានទេអ្នកប្រុសតាមបានទេសំភោះអ្នកប្រុសកំពុងតែធ្វើឲ្យខ្ញុំពិបាកហើយមកស្រឡាញ់ខ្លួនធ្វើនៅណាមិនបានទេខ្ញុំមិនអីទេខ្ញុំមិនអីទេហើយជំងឺរបស់ខ្ញុំវារើឡើង
ធ្វើទុកតែមិនផ្លិតមិនផ្លិតទេណាខ្ញុំសប្បាយចិត្តណាស់ដែលអ្នកប្រុសលែងអីហើយអញ្ចឹងខ្ញុំទៅហើយតែសំខាន់បំផុតកុំធ្វើឲ្យខ្ញុំពិបាកចិត្តបើខ្ញុំពិបាកចិត្តវាប្រកាសជារឿងឡើងទៀតខ្ញុំរងចាំដំណឹងល្អណាចាតើចុះសំភោះថ្ងៃក្រោយជួបគ្នាណាសំភោះសំភោះនេះនឹងសំពេលវេលាខ្ញុំដើម្បីកាត់មើលសិនខ្ញុំសង្ឃឹមថាសំភោះគេសម្រេចចិត្តទទួលខ្ញុំទៅចុះបានចិត្តបញ្ញាធ្វើដំណើរចូលមានរបស់ខ្ញុំសិនសម្រាប់ក៏សម្រាប់មនុស្សដោយសារព្រួយបារម្ភអំពីកូនរបស់ខ្ញុំពេកអស់រយៈកាលច្រើនឆ្នាំមកហើយដែលបែកអំពីរូបខ្ញុំមិនដឹងថាចុះកូនរបស់ខ្ញុំសុខទុក្ខយ៉ាងណានោះទេហើយមានកូនប្រុសតែមួយផងអោះចាប់ពុកកំពុងតែនិយាយពីរឿងអីម្នាក់ឯងហ្នឹងពុកពុកគិតពុកគិតទៅដល់បងប្រុសរបស់កូនហ្នឹងណាអញ្ចឹងទេ
ខ្ញុំព្រមតែលឺសូពុកនិយាយថាកិនចង់ខំតភ័យស្មានតពុកនឹងគិតចង់បានប្រពន្ធពុកចំណាស់ណាស់ទៅហើយយកប្រពន្ធមកធ្វើអីទៀតបើសិនជាមានចាក់បានតិចតិចតអើចូលហើយចូលទៅសូពុកអើយចូលកូនចាំណាអូបងមកចាំយកទឹកឲ្យណាបងណាណែទៅចូលចម្រុងបាត់ពុកពុកមើលអាយស្ទើរតែមិនស្គាល់តាហើយនេះមើលខ្ញុំចង់ស្គាល់ហ៎ពិតមែនហើយពេលបាយអពីពុកទៅរូបរាងរបស់កូនស្គាល់ទៅជាពុកអញ្ចឹងតែឥឡូវពេលកូនមានសាច់មានឈាមមានបលឹងល្អហេកូនប្រើនេះមកប្រចាំគឺជាកូនរបស់ពុកទៅហើយពុកទាំងចំចំបីបាច់ខ្លះសាបានល្អបានខ្ញុំមានរូបរាងតែល្អបែបនេះពុកអើចាំបាយឥឡូវពេលនេះខ្ញុំចង់និយាយប៉ពុកថាខ្ញុំបានខំប្រឹងសិក្សារៀនសូត្រជាមួយគ្រូអាចារ្យទេសាប្រមោចចាប់ឲ្យពុកមិនថាសសសាព្រមទាំងវិជ្ជាគុណតាគុណអំងនិងសត្រាបុត្រទាំងឡាយផងទៀតណាពុកអើអញ្ចឹងហ៎នេះសំជាកូនប្រុសរបស់ពុកវិញប៉ពុកចាំនេះសូលីដាមែនទេចាំបងអូពុកអើយពុកម៉ាបាយគេតែប្រមាណឆ្នាំសោះពុកមកឲ្យស្ដងស្អាតខ្លាំងណាស់ត្រូវហើយតែនេះបងអូសប្បាយចិត្តណាស់ចាប់តែឲ្យពុកចោលណែកូនឯងនេះបងអពងនៅតែចរិតទៅពីចាំមកមុនទីអូអពេទាំងអពងបានបងសរសើរផ្លេចខ្លួនចង់ហេតុពុតចោលណាពងណែក្នុងមួយជីវិតរបស់ពុកនេះពុកមានកូនតែ2នាក់តែប៉ុណ្ណោះគឺស្រីនិងប្រុសពុកគ្មានចង់បានអ្វីក្រៅអពីគ្រប់កូនតែ2នោះទេអត់ចង់បានប្រពន្ធទេអពងអត់ចង់ទេពុកយកមកធ្វើតែទៀតចំណាស់ណែទៅហើយសក់ឡើងអពីពណ៌ទៅហើយណែណែកូនណាក្នុងមួយជីវិតរបស់ពុកនេះឲ្យតែមានកូនតែ2នាក់រស់នៅជាមួយនឹងពុកគឺពុកសប្បាយចិត្តណាស់ណាស់ទៅហើយអញ្ចឹងឯងពុកប៉ុន្តែណែបងណាយ៉ាងម៉េចសុរីដែរអត់មិននេះបងឯងបាននិយាយប្រាប់ពុកថាបងឯងរៀនចេះចប់អស់ហើយមែនទេបងមែនហើយអូនអញ្ចឹងបានន័យថាបងលែងត្រឡប់ទៅវិញហើយមែនទេបងលែងមកត្រឡប់ទៅវិញហើយខ្ញុំសប្បាយចិត្តណាស់ណែពុកណាតែមិនទេបាទចឹងអាបងលែងត្រឡប់ទៅវិញហើយយកនឹងខ្ញុំសុំដេកជាមួយអាបងណាទេគេមកដេកជាមួយនឹងបងយ៉ាងម៉េចហើយចាប់ថៃបងមកគេនិយាយចុះមកយើងដេកជាមួយគ្នាសោះណែកូនណាតាមតែពិតកូនធំធំអស់ទៅហើយក្នុងពមិនរបស់យើងមានបន្ទប់6 7អីនោះបន្ទប់កូនផ្សេងបន្ទប់បងផ្សេងហើយកូនប៉ណ្ណឹងហើយតែដេកជាមួយនឹងបងមិនកើតហ៎មែនហើយទោះតែគិតតែមើលទោះណាចាបងស្ដាប់បងសិនណាយើងទាំងពីរនេះមិនមែននៅកុមារភាពទៀតទេពេលនេះយើងទៅពីរនាក់ពេញរូបពេញរាងអស់ហើយដូច្នេះយើងមិនអាចរួមរស់ស្នាក់ដេកនៅជាមួយគ្នាបានទេខ្លាចគេនឹងទាណាអញ្ចឹងឯងអញ្ចឹងយើងដេកជាមួយគ្នាបានទៅនៅតូចតូចមែនទេបងមែនហើយអូននេះខ្ញុំមិនដឹងខ្ញុំស្មានទៅធ្វើដូចជាមុននឹងបានហ្នឹងណាព្រោះថាខ្ញុំនឹងបងឯងពេកបងឯងបែកខ្ញុំយូរណាស់ទៅហើយអត់ទៅណាអូនណាព្រោះកូនធំធំអស់ទៅហើយឥឡូវចិត្តចង់ទៅកូនណាបងទៅតែមកពីសិក្សាឯលោកកូនត្រូវតែទៅរៀបចំម្ហូបអាហារនំចំណីឲ្យបានទៅទឹកកធប់គឺដើម្បីជប់លៀងតែបងរបស់កូនតែម្ដងម៉ែឲ្យបងហេតុអីបានជាខ្ញុំដឹកមិនឃើញបែបនេះអាឡៃតែសបាយបងមកភ្លេចរឿងបាយទាំងតែពុកអាបើអញ្ចឹងខ្ញុំគិតលៀបពុកឲ្យនឹងបងប្រុសទៅរៀបចំបាយទឹកឲ្យណាទៅចង់ម្ហូបតែឆ្ងាញ់ខ្លាំងបំផុតទេណែកុំភ្លេចអីសោះណាស្រីដាចំណីរបស់បងចូលចិត្តនោះអត់ឡើងហើយលឺទេនឹងចង់ទុកឲ្យបងផងណាចាមិនអីទេបងបើអញ្ចឹងទៅចុះចាទៅចុះណាបងអើចាំចាំណែបាត់ពងណាបាទឥឡូវនេះ
ទៅពុកតាហើយមើលទៅចាំស្ទើរតែធំជាងពុកទៅទៀតចាប់ពុកគិតថាថ្ងៃណាទៅទៅពុកបានចៃពោតគេបាក់រឿងឡើងខ្ញុំដូចជាអត់ទាន់គិតទេពុកព្រោះថាខ្ញុំទៅបោះពីរៀនខ្ញុំអត់ទាន់គិតគូអីទេចាំមើលបន្តិចទៀតសិនទៅណាពុកណាពុកចេះតែចាំមើលទៅហើយប៉ុន្តែកូនមើលសោះក្បាលរបស់ពុកទៅវា7ពណ៌ទៅហើយមានតាំងពីពណ៌ស្កូវពណ៌ថ្នោតពណ៌ខ្មៅគ្រប់បែបយ៉ាងទាំងអស់មិននឹងថាពុកថ្ងៃណាចូលដល់ទេកុំនិយាយចឹងអីណាពុកណាពុកក៏គាត់ជិះមានអាយុវ័យរំលើជាមួយនឹងខ្ញុំប៉ុន្តែពុកកំភៃអីមិនយល់ទេខ្ញុំនឹងរកដេរីណាម្នាក់ឲ្យស័ក្តិសមជាមួយនឹងខ្ញុំឲ្យស័ក្តិសមធ្វើជាកូនសាររបស់ពុកណាពុកណាឡោបាទចូលមកដល់ជាកូនមានកម្រិតតែដូចនេះពុកក្រុងចាំថ្ងៃដែលកូនឲ្យមានចៃសម្រាប់ដែលជាជីតានេះបានពងនឹងគេ